នៅថ្ងៃសប្តាហ៍នេះជប៉ុនបានប្រគល់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 របស់ក្រុមហ៊ុន AstraZeneca ចំនួន1.20លានដូសឲ្យដល់តៃវ៉ាន់ដោយឥតគិតថ្លៃខណៈដែនកោះនេះកំពុងតែត្រូវការវាជាចាំបាច់ដើម្បីទប់ទល់ការឆ្លងរីត្បាតក្នុងសហគមន៍នេះបាទតាមការចែងផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃសុក្រទី4ខែមិថុនាឆ្នាំ2021កំឡុងការប្រកាសពីការបដិវត្តន៍ខាងលើកាលពីវេលាព្រឹកថ្ងៃសុក្រសប្តាហ៍នេះរដ្ឋមន្ត្រីការបរទេសជប៉ុនលោកតូស៊ី mitsuo mutaiki បានលើកឡើងនៅភាពជាដៃគូដ៏សំខាន់នឹងចំណងមិត្តភាពរវាងជប៉ុននិងកោះໄតវ៉ាន់ហើយបានរំលឹកឡើងវិញនៅគ្រាដែលជប៉ុនរងគ្រោះមហន្តរាយរញ្ជួយដីស៊ូណាមីយ៉ាងអាក្រក់កាលពី10ឆ្នាំមុនផងដែរដែលពេលនោះໄតវ៉ាន់ចេញមុខចូលរួមជួយជប៉ុនភ្លាមភ្លាមវត្តសាំងដែលជប៉ុនបរិច្ចាគបានដឹកទៅដល់អាកាសទិន្ននដ្ឋានអន្តរជាតិនៃទីក្រុងໄតប៉ិនាវេលារសៀលថ្ងៃនោះដែរហើយរដ្ឋមន្ត្រីសុខាភិបាលໄតវ៉ាន់លោកឈិនណស៊ីឈុងបានសម្ដែងការត្រេកអរនឹង ជនជាតិខ្លាំងគណៈវ៉ាក់សាំងតេងនេះបានមកដល់ចំពេលដល់តៃវ៉ាន់កំពុងតទល់ជាមួយការរាតត្បាតនៃ COVID-19 បើតាមលោកឈិនករណីឆ្លងថ្មីថ្មីចំនួន472អ្នកទៀតត្រូវបានរាយការនៅថ្ងៃសប្តាហ៍នេះគូបញ្ជាក់ថាមុនកាមកដល់នៃវ៉ាក់សាំងរបស់ជប៉ុនតៃវ៉ាន់ទទួលបានវ៉ាក់សាំងសរុបតែ9,610,000ដូប្រណោះភាគច្រើនជារបស់ក្រុមហ៊ុន AstraZeneca និងមួយចំនួនតូចជារបស់ក្រុមហ៊ុន Moderna គណៈខ្លួនបានបញ្ជាក់តេងវ៉ាក់សាំងសរុបចំនួនជាង20លានដូ ពីក្រុមហ៊ុនទាំងពីរមកទល់ពេលនេះប្រជាជនតៃវ៉ាន់ត្រឹម3%ប៉ុណ្ណោះដែលបានទទួលការចាក់វ៉ាក់សាំងកូវីដ -19 យ៉ាងតិចមួយដូសតៃវ៉ាន់មានប្រជាជនសរុបចំនួនជាង23លាននាក់